ឲ្យលុយខ្ញុំ10000រៀលមកខ្ញុំចង់ញ៉ាំ hamburger នេះកូន ប្រយ័ត្នលុយកូនផងយល់ព្រមប៉ាប៉ាឲ្យលុយខ្ញុំ10000រៀលប៉ានឹងឲ្យកូនញ៉ាំ hamburger ល្អណាស់ប៉ាចូលចិត្ត hamburger ជាងគេវាឆ្ងាញ់ណាស់បន្ទាប់ពីយើងញ៉ាំ hamburger រួចប៉ានឹងឲ្យកូនលេងហ្គេមនៅហាងថ្មីក្បែរនោះយល់ព្រមតោះញ៉ាំឲ្យលឿនវ៉ាវសប្បាយណាស់ថ្ងៃនេះកូនសប្បាយណាស់ប៉ានឹងឲ្យកូនលេងហ្គេមនៅថ្ងៃក្រោយប៉ានឹងសុំលុយពីប៉ាមើលទៅដូចជាប៉ាខ្ញុំនៅទីនោះគាត់កំពុងធ្វើអ្វី Orange ដឹកស៊ីម៉ងពេញឡានទៅជាន់ទី7នេះជាលុយ50000រៀលបងពេលរួចរាល់កុំបារម្ភចវាយលឿនឡើងអតិថិជនកំពុងប្រញាប់គ្មានបញ្ហាទេចវាយកូនអាចទទួលបានប្រាក់ខែ ហើយហត់ចុយម៉ាយ កូនអាចទទួលបានប្រាក់ខែបន្ទាប់ពីដំណើរកម្សាន្តនេះទីបំផុតបានផ្លាស់ទីលំនៅរួចរាល់ហើយអូរ៉េងធ្វើបានល្អនេះជាប្រាក់ខែរបស់កូនអរគុណចវាយទូរស័ព្ទមកខ្ញុំម្ដងទៀតពេលកូនត្រូវការការងារយល់ព្រមខ្ញុំមិនបានដឹងថាប៉ាធ្វើការយ៉ាងលំបាកដើម្បីរកលុយនោះទេហើយខ្ញុំកំពុងប្រើលុយដែលគាត់រកបានដោយលំបាកដើម្បីញ៉ាំ hamburger និងលេងហ្គេមប៉ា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 ធ្វើការយ៉ាងលំបាកធ្វើឲ្យខ្ញុំខូចចិត្ត វាមិនអីទេសម្រាប់ប៉ាក្នុងការធ្វើការយ៉ាងលំបាកដើម្បីឲ្យគ្រួសារអាចមានជីវិតកាន់តែប្រសើរគ្មានស្រីតូចអូរ៉េងមានសុភវិនិច្ឆ័យប៉ាសប្បាយចិត្តណាស់ប៉ាខ្ញុំនឹងមិនញ៉ាំ hamburger ទៀតទេហើយខ្ញុំក៏មិនចាយលុយដោយមិនប្រុងប្រយ័ត្នម្ដងទៀតដែរកូនកូនអើយប៉ារកលុយឲ្យកូនចាយចាយវានៅពេលដែលកូនត្រូវការគ្រាន់តែកុំខ្ជះខ្ជាយ។